画蛇添足，比喻做了多余的事，反而把事弄糟了。ពាក្យនេះយើងប្រៀបធៀបទៅលើការធ្វើការងារអីមួយលើសធ្វើអ្វីដែលមិនចាំបាច់ផ្ទុយទៅវិញធ្វើឲ្យការងារឬក៏រឿងរ៉ាវរបស់យើងទទួលបានលទ្ធផលមិនល្អទៅវិញឧទាហរណ៍这幅画已经很完美了你就不要再画蛇添足了រូបគំនូរមួយផ្ទាំងនេះល្អឥតខ្ចោះហើយអ្នកកុំបន្ថែមទៀតអី对牛弹琴比喻对不懂道理的人讲道理白费力气ពាក្យនេះមានន័យថានិយាយអ្វីមួយទៅកាន់អ្នកដែលមិនយល់និយាយហើយគ្មានបានប្រយោជន៍អ្វីដដែលឧទាហរណ៍跟他讲这些道理就像对牛弹琴និយាយហេតុផលទាំងនេះទៅកាន់គាត់ប្រៀបបានដូចជាដេញពិនឲ្យគូស្ដាប់អញ្ចឹងសម្រាប់បងប្អូនដែលទើបប្រឡងបាក់ឌុបចាប់ឆ្នាំនេះហើយមានបំណងចង់ពង្រឹងភាសាអង់គ្លេសឬភាសាចិនឥឡូវនេះមជ្ឈមណ្ឌលអប់រំ Spring កំពុងផ្ដល់អាហារូបករណ៍ជាច្រើនកន្លែងដោយសិស្សនិទ្ទេស A ទទួលបានអាហារូបករណ៍ 100% សិស្សនិទ្ទេស B និង C ទទួលបានអាហារូបករណ៍ 50% សិស្សនិទ្ទេស D និង E នឹងទទួលបានអាហារូបករណ៍ 30%លក្ខខណ្ឌងាយៗបងប្អូនគ្រាន់តែបំពេញព័ត៌មានតាមរយៈ link ដែលមាននៅ caption ខាងលើឬ scan QR code ដែលមាននៅក្នុងវីដេអូនេះជាការស្រេច